បាទជម្រាបសួរប្រិយមិត្តលោកអ្នកជាទីគោរពរាប់អានបាទនេះគឺជាព្រឹត្តិការណ៍កីឡាបាល់ទាត់ដ៏ពេញនិយមនៅកម្ពុជាហើយក៏នៅទូទាំងពិភពលោកផងដែរប៉ុន្តែកម្ពុជារយៈពេល4 5ឆ្នាំចុងក្រោយនេះឃើញថាមានការរីកលូតលាស់លឿនហើយខ្លាំងហើយត្រូវបានសំណាក់បងប្អូនខ្មែរយើងនៅទូទាំងប្រទេសបាទទាំងនៅក្នុងនិងនៅក្រៅប្រទេសបាទគ្រប់គ្រងវិស័យបាល់ទាត់នេះខ្លាំងវិស័យកីឡាបាទបន្ទាប់ពីវិស័យបណ្ដាលតាមពិតទៅបណ្ដាលគឺមានការរីកចម្រើនមុនក៏ប៉ុន្តែដល់ទីបំផុតទៅយើងឃើញថាវិស័យបាល់ទាត់ហាក់ដូចជានាំមុខទៅវិញបាទដល់ពេលការចាប់អារម្មណ៍ហើយយើងសង្ឃឹមថាវិស័យកីឡាគ្រប់ផ្នែកទាំងអស់គ្រប់ផ្នែកនៅក្នុងប្រទេសកម្ពុជានឹងរីកចម្រើនដើរទន្ទឹមគ្នាពីព្រោះថាវិស័យកីឡានាំមកនូវសុខភាពបាទនាំមកនូវអាជីពនឹងទទួលបានប្រាក់ចំណូលហើយព្រមទាំងបាទធ្វើឲ្យនាំមកនៅមុខមាត់ដល់ប្រទេសជាតិផងដែរបាទគឺកាន់តែធ្វើឲ្យគេស្គាល់ថាកីឡាករកម្ពុជាបាទពិសេសគឺបាល់ទាត់នេះតែម្ដងបាទឥឡូវសូមអញ្ជើញប្រិយមិត្តទាំងអស់គ្នាបាទតាមដានជាមួយនឹងអត្ថបទសិនបាទមុននឹងខ្ញុំធ្វើការបន្ថែមបាទកន្លឹះនឹងចំណុចសំខាន់សំខាន់នៅក្នុងកីឡាបាល់ទាត់នៅកម្ពុជាបាទនេះគឺជាចំណុចមួយបាទជាព័ត៌មានជាដំណឹងដ៏ល្អសម្រាប់លោកអ្នកដែលស្រឡាញ់វិស័យបាល់ទាត់ក៏ដូចជាពុកម៉ែបងប្អូនទូទៅបាទប្រិយមិត្តលោកអ្នកទាំងនៅក្នុងនិងនៅក្រៅប្រទេសពិសេសបាទគឺអ្នកដែលស្រឡាញ់វិស័យបាល់ទាត់ហើយចាប់អារម្មណ៍ទៅលើជំនាញនិងអាជីពនេះបាទសូមបន្តជាមួយខ្ញុំនឹងអានជូនលោកអ្នកសហព័ន្ធបាល់ទាត់កម្ពុជានឹងបើកវគ្គសិក្សាអញ្ញាកណ្ដាលបាល់ទាត់ចំនួន19លើកនៅក្នុងឆ្នាំ2018នេះបាទសហព័ន្ធបាល់ទាត់កម្ពុជាដែលហៅកាត់ថាសបកសហការជាមួយនឹងភាគីពាក់ព័ន្ធនឹងបើកវគ្គសិក្សាសម្រាប់អញ្ញាកណ្ដាលបាល់ទាត់ជាតិចំនួន19លើកផ្សេងគ្នានៅក្នុងឆ្នាំ2018នេះដើម្បីពង្រឹងធនធានអញ្ញាកណ្ដាលនៅក្នុងស្រុកបាទមាននៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែប្រសើរដែលអាចបំរើដល់ការងារកាត់សេចក្តីទាំងការប្រកួតបាល់ទាត់ថ្នាក់ជាតិនិងកម្រិតអន្តរជាតិផងដែរយោងទៅតាមការផ្សព្វផ្សាយរបស់សហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានបញ្ជាក់ថាវគ្គសិក្សាចំនួន19លើកនេះដែលមាន9វគ្គផ្សេងផ្សេងបូកបញ្ចូលគ្នានឹងអញ្ញាកណ្ដាលលើវាលស្មៅនិងអញ្ញាកណ្ដាលសម្រាប់ហ្វូតសាល់ចំពោះអញ្ញាកណ្ដាលលើវាលស្មៅបាទវគ្គពាក់កណ្ដាលអញ្ញាកណ្ដាលសន្ទុះបាទអញ្ញាវគ្គអញ្ញាកណ្ដាលមូលដ្ឋាននឹងធ្វើឡើងចំនួន4លើកនៅក្នុងនោះលើកទី1គឺធ្វើឡើងពីថ្ងៃទី8ដល់ថ្ងៃទី12ខែកុម្ភៈឆ្នាំ2018នៅឯវិទ្យាស្ថានជាតិអប់រំកាយនិងកីឡាបាទនៅឯវិទ្យាស្ថានអប់រំកាយនិងកីឡាខណៈដែលលើកទី2គឺចាប់ដើមពីថ្ងៃទី12ដល់ថ្ងៃទី16ខែមិនិលឆ្នាំ2018នៅឯមជ្ឈមណ្ឌលកំពង់ឆ្នាំងលើកទី3គឺនៅថ្ងៃទី4ដល់ទី8បាទសំទោសថ្ងៃទី4ដល់ថ្ងៃទី8ខែឧសភាឆ្នាំ2018នៅឯវិទ្យាស្ថានជាតិអប់រំកាយនិងកីឡាទៀតបាទនឹងលើកទី4នៅថ្ងៃទី4ដល់ថ្ងៃទី8ខែមិថុនាឆ្នាំ2018នៅឯមជ្ឈមណ្ឌលរាជធានីភ្នំពេញចំណែកឯវិអញ្ញាកណ្ដាលជំរើសវិញធ្វើឡើងចំនួន2លើកដោយក្នុងនោះចាប់ពីថ្ងៃទី26ដល់ថ្ងៃទី30មីនាឆ្នាំ2018លើកទី2គឺពីថ្ងៃទី25ដល់ថ្ងៃទី29នៅទីតាំងជាមួយគ្នាដោយឡែកវគ្គបំពេញអញ្ញាកណ្ដាលធ្វើឡើងចំនួន3លើកក្នុងនោះគឺលើកទី1ចាប់ដើមពីថ្ងៃទី23ដល់ថ្ងៃទី27គឺខែមេសាឆ្នាំ2018នេះនៅឯសាលាបាល់ទាត់ជាតិបាទីហើយលើកទី2គឺចាប់ផ្ដើមពីថ្ងៃទី17ដល់ថ្ងៃទី31ខែសីហាឆ្នាំ2018និងលើកទី3ចាប់ពីថ្ងៃទី15ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19តុលាឆ្នាំ2010សំទោសបាទឆ្នាំ2018ទេមែន
មិនចាំ2007ទេបាទនៅទីតាំងសាលាបាល់ទាត់បាទទីជាមួយគ្នាបាទបាទ2018ណាបាទសម្រាប់វាអាញាកណ្ដាលបាទសូមសម្រាប់ប្រភេទដោយសារមានបញ្ហាបច្ចេកទេសបន្តិចបាទបាទសម្រាប់វាអញ្ញាកណ្ដាលបាល់ទាត់ថ្នាក់ជាតិវិញមានចំនួន2លើកគឺចាប់ពីថ្ងៃទី1ដល់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2018និងលើកទី2គឺចាប់ដើមពីថ្ងៃទី21ដល់ថ្ងៃទី25ខែកុម្ភៈឆ្នាំ2018នៅឯសាលាបាល់ទាត់ជាតិបាទីចំពោះវគ្គគ្រូអ្នកវាយតម្លៃអញ្ញាកណ្ដាលវិញមានចំនួន3លើកដោយធ្វើឡើងនៅឯសាលាបាល់ទាត់ជាតិបាទីដូចគ្នាគណៈដែលលើកទី1ធ្វើឡើងនៅថ្ងៃទី1នៅថ្ងៃទី5ដល់ថ្ងៃទី9ខែមេសាហើយលើកទី2គឺចាប់ដើមពីថ្ងៃទី9ដល់ថ្ងៃទី13ខែកក្កដានិងលើកទី3គឺចាប់ដើមពីថ្ងៃទី6ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2018នេះវាអាញាកណ្ដាលកម្រិតអន្តរជាតិដែលហៅថាវាអាញាកណ្ដាលកម្រិតខ្ពស់របស់ FIFA MA ឬក៏ FIFA MA ហ្នឹងបាទធ្វើបាទវគ្គ FIFA វគ្គកំណត់ខ្ពស់ណាបាទអឺធ្វើឡើងលើកទី1គឺនៅថ្ងៃទី13ដល់ថ្ងៃទី17សីហាឆ្នាំ2018នៅឯសាលាបាល់ទាត់ជាតិបាទីដូចគ្នាបាទបាទសូមបន្តទៅទៀតបាទនៅមានទៀតណាងាកមកមើលអាជ្ញាកណ្ដាលកម្រិតបាទ Futsal វិញមានចំនួន4វគ្គដោយក្នុងនោះវគ្គអាជ្ញាកណ្ដាលបាល់ទាត់ក្នុងសាលកម្រិតមូលដ្ឋានមាន2លើកដោយលើកទី1ចាប់ដើមពីថ្ងៃទី5ដល់ថ្ងៃទី9ខែកុម្ភៈបាទនិងលើកទី2ចាប់ដើមពីថ្ងៃទី13ដល់ថ្ងៃទី17ខែសីហានៅឯរាជធានីភ្នំពេញដូចគ្នាគណៈដែលបេក្ខជនត្រូវតែមានអាយុអូបាទមានអាយុក្រោម28ឆ្នាំបាទក្រោយជាក្មេងបាទចំណែកឯវិអញ្ញាកណ្ដាលបាល់ទាត់នៅក្នុងសាលាថ្នាក់ជាតិគឺធ្វើឡើងលើកទី1នៅឯនៅថ្ងៃទី5ដល់ថ្ងៃទី9មិនិនាឆ្នាំ2018នៅរាជធានីភ្នំពេញទៀតបាទបេក្ខជនដែលចូលរួមគឺជ្រើសចេញពីការប្រកួតពានរង្វាន់បាល់ទាត់ក្នុងសាលា clear និងអនៅក្នុងសាល clearនឹងអញ្ញាកណ្ដាលដែលសក្តានុពលខ្ពស់បាទនឹងអញ្ញាកណ្ដាលដែលមានសក្តានុពលខ្ពស់បាទវាអញ្ញាកណ្ដាលទី3គឺជាអញ្ញាកណ្ដាលបាល់ទាត់នៅក្នុងសាលកម្រិតសំទបក្នុងសាលកម្រិតខ្ពស់បាទ FIFAធ្វើឡើងនៅថ្ងៃទី10អសំទោសធ្វើឡើងនៅថ្ងៃទី1ដល់ថ្ងៃទី5សីហាឆ្នាំ2018នៅរាជធានីភ្នំពេញដដែលបាទវគ្គសិក្សាអញ្ញាកណ្ដាលទាំង9វគ្គនេះបេក្ខជនអាចសាកសួរព័ត៌មានតាមលេខទូរស័ព្ទបាទដូចតទៅបាទ096បាទ077បាទ786បាទ4636ឬក៏069បាទ077 899បាទ596បាទនេះលេខទូរស័ព្ទនេះនេះគឺសំខាន់មកខ្ញុំសូមអានលេខទូរស័ព្ទនោះទៀតប្រសិនបើលោកចង់ដឹងព័ត៌មានសំខាន់ហើយព័ត៌មានលម្អិតនេះឲ្យបានច្បាស់លោកអ្នកអាច call ទៅកាន់លេខទូរស័ព្ទ096បាទ097បាទ7864 6 3 6បាទឬក៏លោកនេះអាចខលទៅកាន់069 069 077បាទ069ឬចូល077ដែលក្នុងនោះមានលេខ899បាទ596បាទសម្រាប់អញ្ញាកណ្ដាលបាល់ទាត់លើទីលាននឹងតាម
រយៈលេខបាទ069 069 077បាទ899 596បាទសម្រាប់អាជ្ញាកណ្ដាលបាល់ទាត់ Futsal Futsal ផ្សេងបាទណាបេក្ខជនដែលចាប់អារម្មណ៍ដាក់ពាក្យបាទត្រូវមកដាក់ពាក្យឲ្យបានមុន3សប្ដាហ៍បាទនៃវគ្គនីមួយនីមួយចាប់ដើមបាទតោះទៅទៀតអបាទអស់ហើយប៉ុណ្ណឹងហើយបាទឃើញថាឱកាសថ្មីទៀតហើយបាទឱកាសថ្មីគឺថាបាទលោកអ្នកប្រិមិត្តដែលជាប៉ុន្តែនិយាយទៅអាចធ្វើចូលរួមក្នុងវគ្គអាជ្ញាកណ្ដាលបានតោះលោកអ្នកមានជំនាញចេះលេងបាល់ទាត់ច្បាស់ហើយតាមមើលទៅបាទអាយុគេរើសតាមអាយុ25ចុះផងហើយឬក៏អាចថានៅខ្វះតិចតួចហ្នឹងទៅមិនអាចអាយុច្រើនពេកទេហើយដែលសំខាន់ទៀតនោះគឺថាបាទជាឱកាសល្អសម្រាប់លោកនេះគឺត្រូវទៅចេះលេងបាល់ទាត់បាទចេះលេងជាកីឡាករល្អល្អនៅក្នុងស្រុកភូមិរបស់លោកនេះឬក៏លោកតាមណាបាទសូមលោកនេះជួយ share ហើយនឹងចែករំលែកវីដេអូនេះបាទទៅតាមបណ្ដាញសង្គម Facebook ឬក៏ទៅកាន់មិត្តភ័ក្ដិរបស់លោកនេះផងបាទអរគុណច្រើនហើយខ្ញុំសូមបញ្ចប់បាទអរគុណជូនពរលោកនេះជួបប្រទេសតែសេចក្ដីសុខសាន្តសុភមង្គលបាទនឹងជោគជ័យនៅក្នុងភារកិច្ចរបស់លោកនេះ